សូមអរគុណលោកអ្នកដែលបានស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង7ព្រឹកកម្មវិធីព័ត៌មានដោយពុនសុផុនខំហ្វ្រែលរកឃើញថានៅក្នុងចំណោមគោលនយោបាយ16រដ្ឋាភិបាលសម្រេចបាន6ប៉ុណ្ណោះកម្ពុជាគ្រងសរសេរកំណត់ទូទៅឡើយដើម្បីបន្តសកម្មភាពស្ថាបនាផ្លូវឡើងវិញស្ថាបនិករបស់វិគីលីកចោតប្រកាន់ទីភ្នាក់ងារ CIA អសមត្ថភាពប្រជាជនភូមិតាមព្រំដែនពីមឺនអ្នកភៀសខ្លួនទៅចិនអេរីស៊ីឆ្នាំទី3នៃនីតិកាលទី5រដ្ឋាភិបាលកម្ពុជាសម្រេចបានគោលនយោបាយចំនួន6ប៉ុណ្ណោះនៅក្នុងចំណោមគោលនយោបាយដែលមានសញ្ញាករច្បាស់លាស់សរុបដល់6ក្រៅពីនោះគោលនយោបាយចំនួន7រដ្ឋាភិបាលអនុវត្តឬសម្រេចបានខ្លះ ចំណែកគោលនយោបាយចំនួន3ផ្សេងទៀតរដ្ឋាភិបាលខ្មែរអនុវត្តដែរតែមិនអាចសម្រេចបានឬសម្រេចបានតិចតួចបើធៀបទៅនឹងការសន្យារបស់ខ្លួននេះបើតាមរបាយការណ៍នៃការឃ្លាំមើលនិងការផ្ដល់ពិន្ទុលើលទ្ធផលនៃការអនុវត្តគោលនយោបាយរបស់រដ្ឋាភិបាលនីតិកាលទី5ឆ្នាំទី3អមរជនាជួនព័ត៌មាន គោលនយោបាយចំនួន6ដែលរដ្ឋាភិបាលសម្រេចបានរួមមានកំណើនសេដ្ឋកិច្ច7%ក្នុងមួយឆ្នាំការកាត់បន្ថយភាពក្រីក្រមួយភាគរយក្នុងមួយឆ្នាំការបញ្ឈប់ការផ្តល់សម្បទានដីសេដ្ឋកិច្ចការកសាងគោលនយោបាយជាតិស្តីពីលំនៅឋានការរៀបចំគោលនយោបាយដឹកជញ្ជូនទីក្រុងនិងការបង្កើតគោលនយោបាយស្តីពីមុខរបរនិងការងារចំណែកគោលនយោបាយចំនួន7ដែលរដ្ឋាភិបាលអនុវត្តបានខ្លះនិងសម្រេចបានខ្លះមានដូចជាការនាំអង្គរចេញបាន 1 លានតោនការរក្សាផ្ទៃនេសាទទឹកសាបការជួយបញ្ជីដីធ្លីសេវាទឹកស្អាតការពង្រីកការផ្គត់ផ្គង់អគ្គិសនីពីបណ្ដាញជាតិរហូតដល់ភូមិគោលដៅចំនួនទេសចរក្រៅប្រទេសឆ្នាំ 2018 និងការបន្តកសាងអនុវិទ្យាល័យឲ្យបានគ្រប់គ្រុំចំណែកគោលនយោបាយចំនួន 3 ដែលរដ្ឋាភិបាលអនុវត្តតែមិនអាចសម្រេចបានឬសម្រេចបានតិចតួចនោះគឺការរក្សាផ្ទៃដីដែលគ្របដណ្ដប់ដោយព្រៃឈើការកែលម្អផ្លូវលំចំណបត្តិពី 300 ទៅ 400 គីឡូម៉ែត្រក្នុងមួយឆ្នាំនិងការដាក់ឲ្យដំណើរការរបបប្រាក់សោធននិវត្តន៍សម្រាប់កម្មករនិយោជិតក្នុងវិស័យឯកជននេះបើតាមរបាយការណ៍របស់អង្គការ Khmer ក្រៅពីនេះរបាយការណ៍ដដាលក៏បានផ្ដល់ពិន្ទុផងដែរសម្រាប់ឆ្នាំទី3ទៅលើគោលនយោបាយដែលមិនមានសូចនាករច្បាស់លាស់ដោយមានប្រជាពលរដ្ឋចំនួនជាង 400 នាក់នៃ 14 ខេត្តរាជធានីចូលរួមផ្ដល់ពិន្ទុក្នុងនោះពលរដ្ឋប្រមាណ 19% ពេញចិត្ត 62% ពេញចិត្តខ្លះនិង 19% ទៀតមិនពេញចិត្តទៅលើលទ្ធផលនៃការអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងវិស័យចំនួន 4 ទី 1 វិស័យការពារជាតិសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈពលរដ្ឋចំនួន 18% ពេញចិត្ត 60% ពេញចិត្តខ្លះនិង 21% ទៀតមិនពេញចិត្តទី 2 វិស័យការអភិវឌ្ឍសេដ្ឋកិច្ចពលរដ្ឋ 19% ពេញចិត្ត 63% ពេញចិត្តខ្លះនិង 22% មិនពេញចិត្តទី 3 វិស័យអប់រំសុខាភិបាលការងារ វប្បធម៌និងសង្គមគិច្ចត្រូវចិត្តពលរដ្ឋចំនួន 20% 63% ទៀតពេញចិត្តខ្លះនិង 15% មិនពេញចិត្តបើតាមរបាយការណ៍របស់អង្គការ Khmer វិស័យទី 4 គឺជាវិស័យដែលពលរដ្ឋមិនពេញចិត្តច្រើនជាងគេ នោះគឺវិស័យពង្រឹងរដ្ឋបាលសាធារណៈវិមជ្ឈការនិងវិសហមជ្ឈការការពង្រឹងផ្នែកច្បាប់ប្រព័ន្ធយុតិធធនិងការប្រឆាំងអំពើពុករលួយមានពលរដ្ឋ 22% មិនពេញចិត្តឋានៈ60%ទៀតពេញចិត្តខ្លះក្នុងចំណោមអ្នកប្រាប់ពិន្ទុទាំងអស់មានតែចំនួន 17% ប៉ុណ្ណោះដែលពេញចិត្តការអនុវត្តរបស់រដ្ឋាភិបាលនៅក្នុងវិស័យនេះ មេឃុំចៅសង្កាត់ប្រមាណជាង២រយឃុំសង្កាត់នៅខេត្តចំនួន៤ផ្សេងគ្នានៅថ្ងៃទី9ខែមិនិនាសមិញបានចេញញត្តិថ្កោលទោសគណៈបកសង្គ្រោះជាតិដែលបានចេញគោលនយោបាយចោទប្រកាន់មេឃុំចៅសង្កាត់ទាំងអស់ថាបំរើបកមេឃុំចៅសង្កាត់ទាំងនោះមកពីខេត្តកំពង់ស្ពឺក្រចេះព្រះវិហារក្រុងកំពង់ចាមរាជធានីភ្នំពេញជាដើមញត្តិរបស់បេក្ខជនដែលមកពីគណៈបកប្រជាជនកម្ពុជានេះបានចាត់ទុកថាសារនយោបាយរបស់គណៈបកសង្គ្រោះជាតិគឺមានចរ
ជាប្រវត្តិនិងជាការប្រមាថឆន្ទៈរបស់ប្រជាពលរដ្ឋដែលបានបោះឆ្នោតជូនមេឃុំចៅសង្កាត់និងក្រុមប្រឹក្សាសង្កាត់តាមរយៈគណៈបកនយោបាយយ៉ាងណាក៏ដោយគណៈបកសង្គ្រោះជាតិបានបដិសេធចំពោះការថ្កោលទោសនេះហើយថាពាក្យស្លោករបស់គណៈបកគ្មានអ្វីខុសនោះទេ
អញ្ញាធរខេត្តស្ទឹងត្រែងក្រុងសរសេរកំណត់ទូតទៅកាន់អញ្ញាធរខេត្តអត្តារបស់ឡាវដើម្បីពន្យល់ការឆ្លើយតបនៅក្នុងការអនុវត្តកិច្ចព្រមព្រៀងរួមគ្នាស្ដីពីការដោះដូរប្រជាពលរដ្ឋនិងសកម្មភាពនៃការស្ថាបនាផ្លូវឡើងវិញគម្រោងនៃការសរសេរកំណត់ទូតរបស់អញ្ញាធរខ្មែរនៅពេលនេះធ្វើឡើងបន្ទាប់ពីអញ្ញាធរនៃប្រទេសទាំងពីរជួបប្រជុំគ្នាកាលពីថ្ងៃទី17កុម្ភៈតែមិនទាន់មានដំណោះស្រាយ ជាស្ដាប់អេងគឹមហុងផ្លែងប្រវត្តិជុបារាំងលោកម៉ានកុងនិយោរងរដ្ឋបាលស្លាខេតស្ទឹងត្រែងនិងជាសមាជិកនៃក្រុមអ្នកនាំពាក្យស្លាខេតបានអះអាងថាគិតរហូតមកដល់ពេលនេះឡើងមិនទាន់ឆ្លើយតបមកកម្ពុជាវិញទេពាក់ព័ន្ធការអនុវត្តកិច្ចព្រមព្រៀងរួមគ្នាស្ដីពីការដោះដូរប្រជាប្រដ្ឋនិងការស្ថាបនាផ្លូវមួយខ្សែឡើងវិញរបស់កងវិស្វកម្មកម្ពុជានៅត្រង់ចំណុចអូតាងាវស្រុកសៀមប៉ាមខេត្តស្ទឹងត្រែងលោកម៉ាន
ទីនេះលោកចុំសន្តិរីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានគូបញ្ជាក់ថាការដោះស្រាយបញ្ហានេះនៅត្រឹមថ្នាក់មូលដ្ឋានភាគីទាំងពីរអាចសរសេរលិខិតឆ្លើយឆ្លងគ្នាបាននៅត្រឹមថ្នាក់ខេត្តដោយមិនចាំបាច់ឡើងមកដល់ក្រសួងការបរទេសនោះទេប៉ុន្តែយន្តការដោះលោកចុំសន្តិរីបន្ថែមថារងចាំមើលខ្លឹមសារនៃកំណត់ទូរបាយអាញាធិបតេយ្យខ្មែរដែលក្រុមសរសេរទៅកាន់ភាគីឡាយជាមុនសិន គួររំលឹកឡើងវិញថានៅក្នុងកិច្ចប្រជុំការពីថ្ងៃទី26កុម្ភៈអាជ្ញាធរខេត្តស្ទឹងត្រែងនិងអាជ្ញាធរខេត្តអត្តារបស់ឡាវបានស្នើទៅវិញទៅមកនៅក្នុងការដោះដូរប្រជាប្រដ្ឋនៃប្រទេសទាំងពីរបន្ទាប់ពីបរិបទទាំងនោះត្រូវបានហាមឃាត់កាលពីដើមខែកុម្ភៈពីបាត់ចូលព្រំដែនដោយខុសច្បាប់ ហើយក្នុងនោះកម្ពុជាបានខកខ្លួនបរិបទឡាវ6នាក់រីឯឡាវបានខកខ្លួនបរិបទកម្ពុជាម្នាក់តាមការលើកឡើងរបស់អាជ្ញាធរកម្ពុជាគឺថាអាជ្ញាធរឡាវចាត់ទុកបរិបទខ្មែរចូលទឹកដីឡាវដោយគ្មានការអនុញ្ញាតនិងមិនបានផ្តល់ព័ត៌មានទៅឲ្យសមាជិកឡាវនៅតាមព្រំដែនជាមុនហើយការខកខ្លួនរបស់បរិបទឡាវពីសំណាក់អាជ្ញាធរខ្មែរក៏ធ្វើឡើងក្រោមហេតុផលដូចគ្នានេះដែរ បន្ទាប់មកឡាវបានស្នើកម្ពុជាឲ្យបន្តផ្អាកសកម្មភាពនៃការស្ថាបនាផ្លូវសកម្មភាពស្ថាបនាផ្លូវរបស់កងវិស្វកម្មកម្ពុជាដែលត្រូវយុទ្ធធារារៀងនៅត្រង់ចំណុចអូតាងាវស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងកម្ពុជាបានអះអាងពីភាពស្រាប់ច្បាប់របស់ខ្លួនថាចំណុចណៃទាហានឡាយចូលមកហាមឃាត់នេះគឺជាដែននៃរបស់កម្ពុជាហើយការស្ថាបនាផ្លូវនេះក៏មិនបានធ្វើឲ្យប៉ះពាល់ទៅលើទឹកដីរបស់ឡាយដែរតាមរយៈអំណះអំណាងនេះភាគីឡ
ដាក់ប្រកាសឲ្យប្រើប្រាស់ជាផ្លូវការកាលពីថ្ងៃទី7មីនាឆ្នាំ2017នេះបើតាមព្រះរាជក្រមដែលប្រមុខរដ្ឋស្តីទីលោកសៃឈុំប្រធានព្រឹទ្ធសភាបានចុះហត្ថលេខាជំនួសព្រះមហាក្សត្រព្រះរាជក្រមដែលអ្នកសារព័ត៌មានទៅតែទទួលបាននេះមានចំនួន10ទំព័រដែលមាន52ត្រាគោលរំលឹកថាច្បាប់ស្តីពីវិសាស្ត្រកម្មច្បាប់ស្តីពីគណៈបដិយោបាយត្រូវបានរដ្ឋសភាអនុម័តកាលពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2017 នីសម័យប្រជុំរដ្ឋសភាវិសាមញ្ញនីតិកាលទី5ច្បាប់ដឹកជំរុញនេះត្រូវបានប្រសិទ្ធភាពពិនិត្យចាប់សពគ្រប់លើទម្រង់និងកតិច្បាប់ទាំងស្រុងកាលពីថ្ងៃទី28ខែកុម្ភៈឆ្នាំ2017នីសម័យប្រជុំវិសាមញ្ញនីតិកាលទី3 ក្រសួងសាធារណការនិងដឹកជញ្ជូនបានចេញសេចក្តីជូនដំណឹងដល់ប្រជាពលរដ្ឋជាពិសេសម្ចាស់រថយន្តធុនធ្ងន់ទាំងអស់ថាការធ្វើចរាចរតាមបណ្ដោយផ្លូវលេខ21រថយន្តធុនធ្ងន់គឺត្រូវបានបិទបណ្ដោះអាសន្នចាប់ពីថ្ងៃទី7រហូតដល់ថ្ងៃទី29ខែមីនាចាប់ពីរង្វង់មូលតាខ្មៅដល់ផ្លូវជាតិលេខ21B ការបិទជាបណ្ដោះអាសន្ននេះដោយសារតែគម្រោងជួសជុលស្ដារឡើងវិញផ្លូវ ជាសមាជិកមកជំនួយជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយនាយកពីនៅពីថ្ងៃក្រោយការចេញផ្សាយឯកសារសង្ហារបស់ទីភ្នាក់ងារចារកម្មអាមេរិក CIA លោកជូលីណាសងស្ថាបនិកនៃវេបសាយវិគីលីកបានចេញមករិះគន់ទីភ្នាក់ងារសកលសង្កាត់របស់អាមេរិកថាអសមត្ថភាពដែលនាំទៅបំភ្លេចបំផ្លាញអ្នកដទីស្ថាបនិករបស់វិគីលីកអះអាងដែលថានឹងធ្វើការជាមួយនឹងក្រុមហ៊ុនបច្ចេកវិទ្យាដើម្បីជួសជុលកែតម្រូវលែងឲ្យ CIA អាចជ្រៀតចូលទៅលួចស្ដាប់យកការបានទៀតឈៀងបុផាជូនព័ត៌មានអសមត្ថភាពជាប្រវត្តិសាស្ត្ររបស់ទីភ្នាក់ងារស៊ើបការសង្កាត់អាមេរិក CIA បង្កមានការបំភ្លេចបំផ្លាញដល់ធំធេង នៅក្នុងសនសុខកាសែតតាមវីដេអូដែលលោកធ្វើតាំងពីស្ថានទូតអេក្វាទ័រនៅទីក្រុងឡុងលោកជូលៀនអាសាញស្ថាបនិករបស់វេបសាយវិគីលីកបានរិះគន់ចារកិច្ចអាមេរិកថាបានធ្វើកំហុសដល់ធ្ងន់ធ្ងរមួយដែលបានផលិតកសាងនៅអាវុធពលមានវិជ្ជាដល់ពុះពលក៏ប៉ុន្តែផ្ទុយទៅវិញបានរក្សាទុកវានៅកន្លែងប្រមុខដុំតែមួយ
ការនេះគ្រោះថ្នាក់ខ្លាំងណាស់ជាពិសេសនៅពេលដែលកម្មវិធីបង្កើតឡើងដោយ CIA អាចធ្លាក់ទៅក្នុងដៃរបស់អគុតជនគេមិនអាចគ្រប់គ្រងអាវុធពលមានវិជ្ជាបានទាំងសង្កេតប្រសិនបើអ្នកបង្កើតវាឡើងនៅថ្ងៃណាមួយអ្នកនឹងបាត់វាពីក្នុងដៃនេះបើតាមស្ថាបនិករបស់វីគីលីកវេបសាយដែលជំនាញខាងទំនាយការសម្ងាត់របស់រដ្ឋាភិបាលអាមេរិកាំង នៅថ្ងៃអង្គារវេបសាយវិគីលីកបានបោះពុម្ពផ្សាយឯកសារប្រមាណ9000ឯកសារដែលបង្ហាញថាសេអាបានបង្កើតកម្មវិធីជាង1000កម្មវិធីដូចជាកម្មវិធីមែលវែរវីរុសហើយនិងកម្មវិធីផ្សេងទៀតដែលអាចបញ្ជារថយន្តឬក៏ប្រែក្លាយសម្ភារៈអេឡិចត្រូនិកឲ្យទៅជាម៉ាស៊ីនលួចថតចូលស្ដាប់សំឡេងសន្ទនារបស់អ្នកប្រើប្រាស់ កម្មវិធីទូរស័ព្ទiPhone ទូរស័ព្ទប្រើប្រព័ន្ធAndroidមៃក្រូសូហ្វឬសូម្បីតែទូរទស្សន៍ភ្ជាប់អ៊ីនធឺណិតសាំសុងជាដើមសុទ្ធតែជាប់នៅក្នុងគម្រោងការចារកម្មរបស់CA ទាំងអស់វេបសាយវិគីលីកបានទទួលឯកសារច្រើនអណត្តិពីចៅអ៊ីនធឺណិតដែលបានចូលលួចយកទិន្នន័យដោយសារតែការធ្វេសប្រហែសរបស់CA ក៏ប៉ុន្តែស្ថាប័នវិគីលីកបានសម្រេចចុះផ្សាយឯកសារតែមួយថ្ងៃទៅប៉ុណ្ណោះដោយសារតែសារៈសំខាន់របស់វា ពលគឺឯកសារមួយចំនួនផ្សេងទៀតនៅមានលេខកូដនៅឡើយដែលចៅអ៊ីនធឺណិតឬក៏អូកូដជនអាចលួចយកទៅប្រើប្រាស់បន្តដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួននៅថ្ងៃប្រហមម្សិលមិញលោកជូលៀនអាសាញបានអះអាងថាលោកនឹងសហការធ្វើការជាមួយនឹងក្រុមហ៊ុនផលិតគ្រឿងអេឡិចត្រូនិកដើម្បីរកវិធីទប់ទល់ទៅនឹងកម្មវិធីលុបស្ដាប់របស់ CA បន្ទាប់ពីដោះស្រាយបញ្ហាចប់សព្វគ្រប់ពលគឺបន្ទាប់ពីរកគន្លឹះឈប់ឲ្យមានកម្មវិធីលុបស្ដាប់ដែលបង្កើតឡើងដោយ CA រួចហើយ website wikileaks សន្យានឹងចុះផ្សាយឯកសារដទៃទៀតដែលនឹងលម្អិតពីប្រតិបត្តិការចូលរួចស្ដាប់របស់ទីភ្នាក់ងារស៊ើបការណ៍សម្ងាត់អាមេរិក CA ចំណែកលោករដ្ឋមន្ត្រីក្រសួងការបរទេសបារាំងបានថ្លែងនៅថ្ងៃប្រហស្សទី9មិនិនាថាក្រុមហ៊ុនផលិតស៊ីម៉ងដុតធំរបស់ស្វីននិងបារាំងដោយក្រុមហ៊ុននេះគឺមានបំណងចូលរួមជាមួយនឹងរដ្ឋាភិបាលរបស់លោកដូណាល់ត្រាំនៅក្នុងការកសាងជញ្ជាំងខណ្ឌចែកព្រំដែនរវាងសហរដ្ឋអាមេរិកនិងមិចស៊ីកលោករដ្ឋមន្ត្រីបានអំពាវនាវឲ្យក្រុមហ៊ុនទាំងអស់ធ្វើការរកស៊ីប្រកបដោយឧត្តមគតិនិងការទទួលខុសត្រូវមិនមែនឲ្យត
ក្រសួងការបរទេសចិនបានប្រកាសឲ្យដឹងថាអញ្ញាធរចិននៅតាមខេត្តជាប់នឹងព្រំដែនភូមិបានជួយទទួលប្រជាជនភូមិប្រមាណជា 20 លោកកេងស្វាងអ្នកនាំពាក្យក្រសួងការបរទេសចិនបានបញ្ជាក់ថាចាប់តាំងពីចាប់ផ្ដើមមានការផ្ទុះឡើងវិញនៅការប្រយុទ្ធគ្នាក្នុងខេត្តភៀសខាងជើងរវាងកងទ័ពភូមានិងក្រុមឧទ្យមជនជាតិភាគតិចយ៉ាងហោចណាស់មានប្រជាជនភូមាចំនួន 2 ទុបីជាយ៉ាងណាអ្នកនាំពាក្យក្រសួងការបរទេសចិននេះមិនបានបញ្ជាក់ឲ្យបានល្អអំពីលក្ខខណ្ឌទទួលព្រមទាំងស្ថានភាពរបស់ជនភៀសខ្លួនទាំងនោះទេតែក្រសួងការបរទេសចិនបានអំពាវនាវឲ្យភាគីទាំងសងខាងទីហេតុរដ្ឋាភិបាលភូមិមានក្រុមឧទ្យមធ្វើការទម្លាក់អាវុធបណ្ដោះអាសន្នហើយចរចាគ្នាដោយសន្តិវិធីដើម្បីធានាសន្តិសុខដល់តំបន់ព្រំដែនឡើងវិញជាការពិត ពីថ្ងៃចុងក្រោយនេះការប្រយុទ្ធបានផ្ទុះឡើងវិញនៅតំបន់កូកាំងភៀកខាងជើងបង្អស់នៃរដ្ឋសានរបស់ភូមិហើយដែលមានព្រំប្រទល់ជាប់ជាមួយខេត្តយូណានរបស់ចិនការបាញ់ផ្លោងដាក់គ្នារវាងកងឧទ្យាននិងទីហានភូមិពីថ្ងៃកន្លងមកនេះបានប្រឡាយជីវិតមនុស្សយ៉ាងហោចណាស់ប្រមាណជា 30នាក់អាជ្ញាធរចិនបានបញ្ជាក់ថាមានប្រជាជនចិនម្នាក់បានរងរបួសដោយសារគ្រាប់ផ្លាពីខាងភូមិសូមបញ្ជាក់ថាតំបន់កូកាំងនៃរដ្ឋសាននេះគឺជា
ជាតិភេតតិចដែលមានដើមកំណើតចិនដែររងម្ដងពេលនេះគេនៅមិនទាន់បានទទួលប្រតិកម្មអ្វីទាំងអស់ពីលោកស្រីអ៊ុងសានស៊ូជីឬក៏មន្ត្រីរដ្ឋាភិបាលភូមិភ្សេងទៀតតេតិនទៅនឹងការផ្ទុះអំពើហិង្សានេះទេចាប់តាំងពីឆ្នាំ1996ជនជាតិភេតតិចភូមិបានតស៊ូរើបម្រាស់ទាមទារឲ្យអំណាចកណ្ដាលប្រគល់អភ័យឯកសិទ្ធិឲ្យខ្លួនឲ្យបានច្រើនលោកស្រីអ៊ុងសានស៊ូជីដែលបានសន្យាថានឹងនាំសន្តិភាពនិងការបង្រួបបង្រួមជាតិភូមិន
អាមេរិកនៅថ្ងៃពុធបានរុញចរន្តចោលសំណើរបតីក្រុងពេកាំងដែលបានស្នើឲ្យអាមេរិកនិងកូរ៉េខាងត្បូងបញ្ឈប់សមយុទ្ធធាជិតធ្នូនឹងការប្រអាកម្មវិធីនុយក្លេអ៊ែរនិងមីស៊ីលរបស់កូរ៉េខាងជើងអាមេរិកបានបង្ហាញជំហរយ៉ាងដូចនេះនៅក្រោយកិច្ចប្រជុំបិទទ្វាររបស់ក្រុមប្រឹក្សាសន្តិសុខដែលផ្ដោតទៅលើការបាញ់មីស៊ីលរបស់កូរ៉េខាងជើងកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះ ជាមជ្ឈបណ្ឌិតអន្តរជាតិនិយាយពីអតីតភ្នាក់ងារព័ត៌មានរ៉ូយទ័របានឲ្យដឹងថាអញ្ញាធិការចុះបញ្ជីពាណិជ្ជកម្មចិនទើបបានសម្រេចកាលពីថ្ងៃច័ន្ទកន្លងទៅនៅក្នុងការផ្តល់ភ្លើងខៀវព្រមចុះបញ្ជីម៉ាក់យីហោពាណិជ្ជកម្មរបស់ក្រុមហ៊ុនលោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកការព្រមចុះបញ្ជីការពីម៉ាក់យីហោពាណិជ្ជកម្មរបស់ក្រុមហ៊ុនត្រាំនេះត្រូវបានគេមើលឃើញថាគឺជាយុទ្ធសាស្ត្រទាក់ទាញវិន
Chubarang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dambong Krung Pra Sianuk Nang Kampong Cham 94.5 MHz Lung Nek Ning Kampong Sdap Kam Vithi Phodamien Arbas Vichu Barang Antrachit RFI Chum Banta Tat Tit Ni Lung Nek Ning Nong Ban Sdap Dambong Khue Chi Neti Pratakka Kampuchea Pracham Thngai Amrachana Sum Lek Lang Ampi Tivi Chit Amnan Chi Chumna Chap Pdam Do Lo Dambai Chumreung Ka An Tae Mon Ton Krup Kruan Bantop Mok Khue Chi Neti Tesana Pratakka Kampuchea Robas Hei Nudam Dae Nang Nigei Ampi Pon Le Phiep Yun Reang Steah Ka Phalat Kon Khmae Ru Nek Khnong Neti Pratakka Piphop Lok Robas Yeung Nea Thngai Ni Kao Chaya Sum Lek Lang Ampi Chumluh Russia Ukraine ឡើងដល់តុលាការយុតិធធអន្តរជាតិនៃទីក្រុងឡាអេនេះទីទេសនាសាព័ត៌មាននៅថ្ងៃនេះគឺជាភារៈរបស់ហេងឧត្តមនិងលោកចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិបញ្ញកាដែលស្រីសុភ័ក្រលើកឡើងពីយុវជនកុងរាយាប្រាថ្នាធ្វើជារដ្ឋមន្ត្រីក្រសួងអប់រំក្រោយចប់ពន្ធនាគារមួយឆ្នាំកន្លះ ទីវិជាតិអំណានឹងឈានចូលមកដល់នៅថ្ងៃទី11មិនិនេះហើយអ្នកធ្វើការពាក់ព័ន្ធនឹងការអានបានចាត់ទុកទីវិជាតិអំណានេះថាជាចំណុចចាប់ផ្ដើមដ៏ល្អដើម្បីជំរុញការអានប៉ុន្តែបើចង់ឲ្យការអាននៅកម្ពុជារីកដុះដាលលឿនជាងនេះរាជរដ្ឋាភិបាលគួរដាក់ចេញនូវគោលនយោបាយជាក់លាក់ទាក់ទងទៅនឹងការអានធ្វើយ៉ាងណាជំរុញឲ្យទាំងសិស្សទាំងគ្រូនៅតាមសាលាអានឲ្យបានកាន់តែច្រើនប៉ុន្តែក្រសួងអប់រំ យុវជននឹងកីឡាអះអាងថាខ្លួនបានធ្វើរួចហើយការងារនេះហើយនឹងបន្តធ្វើជាទៀងទាត់តទៅមុខទៀតតែនេះសូមអញ្ជើញស្ដាប់សេចក្ដីរាយការណ៍របស់អឹមរាជនាសម្រាប់ខ្ញុំការអានឬក៏សំឡងនៃការអានរបស់ជីវរដ្ឋខ្មែរវាមានការកើនឡើងការកើនឡើងដោយខ្ញុំផ្អែកទៅលើវេសភើសម្រាប់អានហើយនឹងប្រព័ន្ធផ្សេងៗសម្រាប់អនុញ្ញាតទៅមនុស្សអានហ្នឹងក៏វាមានការកើនឡើងដែរដែលឡែកសភើបើសិនជាយើង មើលទៅក្នុងសង្គមយើងបច្ចុប្បន្នមនុស្សដែលអាចអស់សភើបានហ្នឹងក៏វាថាវាស្រួលជាងមុនហើយក៏វាច្រើនជាងមុនដែរដែលយើងឃើញសម័យមុនៗការស្វែងរកសភើអានហ្នឹងគឺជារឿងលំបាកដែលវាមាននៅតែទីក្រុងវាមាននៅតែទីប្រជុំជននៃអញ្ចឹងប៉ុន្តែឥឡូវវាទៅដល់តំបន់ឆ្ងាយទៅដល់ក្រៅតែពីការគ្រប់គ្រងបរដ្ឋាភិបាលនឹងមានការគ្រប់គ្រងរបស់នៃសង្គមស៊ីវិលអីចឹងហ្នឹងដែលឡាយឬសភើហើយទន្ទឹមហ្នឹងក៏វាមានការជំរុញឲ្យមានការអាន
ទូរស័ព្ទស្មាតហ្វូននឹងអ្នកណាកុំប្រើបានតែសិស្សសាលាទាំងកម្មករោងចក្រអ្នកដែលអាចអាក្សេសអ៊ីនធឺណិតបានតាមស្មាតហ្វូននឹងគឺគាត់អាចអានបាននេះគឺជាការយល់ឃើញរបស់លោកខុតសុខឿននិពន្ធនាយកគម្រោងប្រឡំលោកសបាយរបស់ក្រុមហ៊ុនសបាយប៉ុន្តែផ្ទុយពីលោកខុតសុខឿនលោកកឹមចនាអ្នកនិពន្ធចាស់ភាសានិងជានាយកគ្រឹះស្ថានបោះពុំផ្សាយមាញ់បុកមិនយល់ដូចនេះទេលោកកឹមចនា ครับแต่ตั้งเรือมีวอดแม่นบนไทยก่อนเขาเคยมาเรียนวิวัฒน์นั้นเรือประมาณนักน้องตีกรงที่เคยจะหาโดยเรียนเนี่ยผมก็จะเรียนในยุคที่ตึงประเทศตามคล้ายๆตามตีกรงว่าก็ยังเคยจะโดยเรียนเรือติดด้วยนะครับครั้งตีกรงครั้งนั้นอะไรแบบนี้เรียนโซเชียลนี่มาตอนแรกบอลเรียนเรียนรู้มาคือเคยจะยืนมายืนในยุคต่างๆโลกเสรีมณีสถาปนิกปานอะไรจะรับการมีการสุดสุรังคลังที่เสียการวิปวสมัยสงครามนั่นคือทำมีเนื้อ โดยจูรุมานชรานในเนื้อเรื่องจังกันที่นั่นก็มีกำเนิดชายเดชราน
ចំណុចទៀតយើងឃើញថាសម្រាប់នៃការអានតាមរយៈការបំផុសគណៈតាមរយៈសង្គមហ្វេសប៊ុកហ្នឹងគឺទទួលបានប្រជាប្រិយភាពច្រើនណាស់ពីមន្ត្រីជំនួយចំនួននេះយើងក៏មិនដឹងថាពីស្រង់ឯងហើយពលរដ្ឋមួយចំនួនមន្ត្រីរាជការមួយចំនួនហើយអ្នកសិក្សាស្រាវជ្រាវមួយចំនួនហ្នឹងក៏ចាប់ផ្ដើមបង្កើតគំនិតធ្វើយ៉ាងណាជំរុញឲ្យមានសកម្មភាពនៃការអានប៉ុន្តែបើយើងក្រឡេកមកជួបទៅកាន់ទីជនបទវិញ ยินดีที่จะไปให้ชาวไปให้ชาวตรงตามประปอนในการเรียนจอมจำเริงการอ่านในตามสังคมตามที่จำนวนนั้นเรียนในมีกำหนดมูลที่กี้เรียนเหมือนตอนเรียนเสียจำเริงในกำหนดในอาจจะมีตัวก่อจิตจารอ่านจำเริงที่จะสาวน้องครูท่าปกมาได้ถ้ามันตอนโยนที่คนสมัยในการอ่านจำเริงคนอ่านให้ไม่พิจารณ์นั้นคือตัดต้องออกต่างในการศึกษาเรียนรู้แต่ซึ่งเช่นนั้น យើងឃើញថាសកម្មភាពនេះវានៅតែជាបញ្ហាចោទនៅកម្ពុជាយើងបើទោះបីជាយល់ឃើញមន្ត្រីគ្នាជំនាញអត្រាការអាននៅស្រុកខ្មែរក៏ដោយក៏វាគ្មិនទាំងអស់យល់ស្របគ្នាថាកិច្ចការពេលវេលានិងការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធនានាដើម្បីជំរុញការអានឲ្យរីកដុះដាលទៅមុខ ការបង្កើតទិវាជាតិអំណានក៏ជាកត្តាជំរុញដ៏ល្អផងដែរដើម្បីធ្វើឲ្យពលរដ្ឋខ្មែរងាកមកចាប់អារម្មណ៍លើការអានលោកខុតសុខឿននេះគឺជាកម្លាំងចលករថ្មីមួយទៀតដែលដាក់រំលឹកក្រើនរំលឹកដល់អ្នកដែលមិនទាន់អានក្តីអ្នកដែលចូលចិត្តអានក្តីនឹងឲ្យចាប់អារម្មណ៍ចំពោះការអានបើពីមុនគឺស្ងាត់ស្ងាត់អ្នកណាមានសៀវភៅអានតែអ្នកណាមិនមានសៀវភៅក៏ឲ្យទៅ ហើយយើងមានទីវីអមណែនផងយើងមានការផ្សព្វផ្សាយអីផ្សេងៗផងឥឡូវយើងគឺជាគ្រឿងរំលឹកដែលធ្វើឲ្យមនុស្សចាប់អារម្មណ៍មកការហានចាប់អារម្មណ៍មកលើការហានអញ្ចឹងខ្ញុំគិតថានេះគឺជាមធ្យោបាយល្អដែលថាវាជាស្គរមួយទូរៀងរាល់ឆ្នាំអំពីអមណែនអំពីការហានហើយធ្វើឲ្យរូបវាមិនចាប់អារម្មណ៍ការហានចាជាស្គរទូរៀងរាល់ឆ្នាំប្រាប់ថាឲ្យមនុស្សអានប៉ុន្តែមួយឆ្នាំទូរតែម្ដងមួយឆ្នាំទូរតែម្ដង ក្រុមហ៊ុនពេញហ្នឹងតែពីហ្នឹងវាបានគ្រប់តំណតគ្រប់ទីជនបទទេហ្នឹងជារឿងដែលយើងបានផលបានផលមិនតែវាបានផលមិនត្រូវតែទេលោកកឹមចនាបន្តដើម្បីជំរុញឲ្យមានចិត្តទៀតនឹងលុះត្រូវតែកលារៀនឬគ្រូហ្នឹងអាចទៅមានការដាក់កម្រិតជាក់លាក់សម្រាប់សិស្សហើយត្រូវតាមមកខែត្រូវតាមអាប់របស់ប្រមាណប្រមាណគាត់អីអានេះវាជាការប្រតិបត្តិ ជាស្ដែងគឺជាការប្រតិបត្តិផ្ទាល់យើងមានជាប្រយោជន៍លេខហើយយើងធ្វើជាប្រយោជន៍ខ្ញុំជឿថាមកទៅបីជាបានផលក៏វាមានប្រយោជន៍ជួយឲ្យទៅលឿនប្រមាណហើយដើម្បីទីយើងធ្វើពីពណ៌ឬក៏យើងមានជំរុញឲ្យមានកណាល័យ ការអត់ញ៉ាំទៅអានទេដូច្នេះយើងជំរុញទៅខាងហ្នឹងប៉ុន្តែយើងអត់ជំរុញមនុស្សអត់ជំរុញដល់ស្ទាល់អត់ញ៉ាំណាការកំណត់ជាក់លាក់ទៅលើសិស្សឬទៅលើកូនចៅមនុស្សយើងមានសិទ្ធិជឿទុកចិត្តស្ថាបនិកគ្រឹះស្ថានបោះពំផ្សាយមាញ់ពុកលោកកឹមចនាចង់ឲ្យរដ្ឋាភិបាលដាក់ចេញនូវគោលនយោបាយជំរុញការអានបន្ថែមទៀតនៅតាមសាលាសម្រាប់គ្រូនិងសិស្សប៉ុន្តែលោកខុតសុខឿនយល់ឃើញផ្សេង ខ្ញុំគិតថាហ្នឹងវាក៏ជាមួយចំណែកដែរប៉ុន្តែការអានវាមិនមែនជាមិនមែនចាប់ដើមចេញពីការកំណត់ជារបៀបកាតព្វកិច្ចទេធ្វើយ៉ាងម៉េចឲ្យមនុស្សចូលចិត្តអានព្រោះការណាចូលចិត្តទៅមនុស្សមិនបោះបង់បើមិនមានការកំណត់ជារបៀបកាតព្វកិច្ចឬក៏ជាថាជាហូមវើកអាសាយ៉ាងម៉េចអាចពេលទៅចាប់គាត់លេងអានទៅវិញអញ្ចឹងវាត្រូវតែជំរុញទៅមិនឲ្យគាត់ចូលចិត្តអានចឹងលើកទឹកចិត្តឬយ៉ាងម៉េចអាហ្នឹងខ្ញុំក៏មិនដឹងដ
มนุษย์โจทย์เอาไปสลายมันการอ่านนั่นเป็นทัศเทียงการ
บางคำหรือผมเชื่อลักษณะโกงแก่ไอ้จังจะแบบโลกเสียไอ้มันนี้สถาปนิกปันอะไรจะรับสำหรับนี้ก่อนใครเชื่อมันก็เชื่อไปเป็นเจ้าของอ่างมือดีเรียนเถิดดังทางมันนุ๊กเชื่อเสียจมรอดในการอ่านโปรดยิ่งมันตอนเรียนถึงตุ๊กในการโยลกที่คนหนึ่งในการอ่านที่เราให้โปรดขมายเราจ้องไอ้กอดอ่านเติร์นใจเป็นโยลกอดถ้าเอาไว้ในจิตคนหนึ่งในการอ่านที่มุ่ยที่เติร์นจะกัดเจนในคนอยู่บาดเจ็บเลยจมรุ่นในกอดอ่านเชื่อเสียจมรุ่นดังติดกรุ๊ปเราโคตรน่าเสียบ
ដែលជាសេនាធិការត្រូវតែរៀបចំតាំងមានការរៀបចំតាំងឲ្យគ្រូនឹងនាយកជំនាញការបណ្ដាជាមកត្រូវតែយកទៅថាហើយសិស្សនៅទីសោះត្រូវតែខិតខំប្រឹងប្រែងជំនួយការអានៅក្នុងសាលាលោករស់សាលីនអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាបំភ្លឺចាំបាទ ទម្លាប់អានលីគឺសួងអប់រំយុវជននិងកីឡាបានផ្ដើមចេញអំពីការទុតិវិធីតម្លៃការរបស់សិស្សថ្នាក់ទី3ការវិធីតម្លៃការសិក្សារបស់សិស្សទី6ទៅយោងទៅលើភាពចាំបាច់នានានៅក្នុងការបង្កើនទាំងសមត្ថភាពនៃការអានផងទី1ទី2ការមិនដោះទម្លាប់ការមិនដោះវប្បធម៌នៃការអានពិសេសទីកម្រិតបឋមសិក្សាមក ពិសេសគឺសួងអប់រំវិញឡាបានរៀបចំបង្កើតបណ្ណាល័យជាបន្តបន្តរួមមានបណ្ណាល័យដែលឡាយបណ្ណាល័យនៅក្នុងសាលារៀនបណ្ណាល័យជាប់នឹងមតិព្រៀនជាដើមដែលអនុញ្ញាតឲ្យកុមារាកុមារីទូទៅគាត់ចាប់ផ្ដើមបោះទម្លាប់អានទី1តាមរយៈការណែនាំរបស់គ្រូទី2តាមរយៈការបញ្ជូនណែនាំរបស់មាតាបិតានិងសហគមន៍ទី3តាមរយៈការ ក្រៅពីជំនួយការអាននៅសាលាបើតាមលោករស់សាលីនក្រសួងអប់រំក៏បានជំរុញឲ្យមានការតែងនិពន្ធនៅតាមសហគមន៍ផងដែរអ្នកជំនាញចាត់ទុកការតែងនិពន្ធថាជាគូនឹងការអានព្រោះការអានមិនអាចរីកដុះដាលបានទេប្រសិនបើការតែងនិពន្ធគ្មានការអភិវឌ្ឍចំណែកការតែងនិពន្ធនិងអ្នកនិពន្ធក៏មិនមានកម្លាំងបង្កើតស្នាដៃផងដែរប្រសិនបើគ្មានអ្នកអានលោកស្រីស៊ូភីណាអ្នកនិពន្ធនឹងជាម្ចាស់គ្រឹះស្ថាន បោះពំផ្សាយកម្ពុជាមេរាខ្ញុំគិតថាអ្នកនិពន្ធគឺទីមួយបន្តបង្កើនចំណេះដឹងនិងស្វែងដៃរបស់ខ្លួនជាអ្នកជំនាញអនឡាញថាយើងជាអ្នកនិពន្ធហើយយើងចេះតែសរសេរខ្ញុំគិតថាມັນជាបកការមួយល្អទេយើងត្រូវអានបន្ថែមទៀតដើម្បីស្រូបយកចំណេះដឹងអំពីអ្នកនិពន្ធផ្សេងៗទៀតដើម្បីយើងអាចបន្ថែមចំណេះដឹងនៃការសរសេររបស់យើងនឹងទីមួយទីពីរគឺការស្រាវជ្រាវ បន្ថែមទៀតពីហេតុការអំពីព្រឹត្តិការណ៍និងបញ្ហាសង្គមដែលយើងគិតថាគួរតែធ្វើការឆ្លុះបញ្ចាំងនៅក្នុងស្នាដៃរបស់គាត់ហើយខ្ញុំគិតថាទី3ហ្នឹងគឺកម្រិតច្នៃប្រឌិតដែលជាវិទ្យាអ្នកនិពន្ធក៏ដូចជាសិល្បករផ្សេងៗទៀតដែរកម្រិតច្នៃប្រឌិតនេះគឺមិនអាចជៀសផុតបានទេចា៎ ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាល់គីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់ហ្វុងសម្រាប់បំបត្តិការឈឺចុកចាប់ដោយកន្ត្រាក់ដូចជាឈឺពោះឈឺពោះវៀននិងឈឺស្បូនវិទ្យាស្ថានអន្តរជាតិអាមេរិកអេអាយអាយបណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសនិងចិនគ្រប់កម្រិតជួយជំរុញវគ្គសិក្សាថ្មីចាប់ពីថ្ងៃទី13ខែមីនាឆ្នាំ2015ពីនេះតទៅ សិនបញ្ញូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនឹងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគំនិតរីកចម្រើននិងសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ទេសនាព្រឹត្តិការណ៍កម្ពុជា
ឱកាសនេះមហោស្រពភាពយន្តអន្តរជាតិកម្ពុជាលើកទី7ទៅតែនឹងបញ្ចប់ទៅរឿងប៉ុនខ្មែរនិងបរទេសចំនួនជាង130បានចាក់បញ្ចាំងស្ទើរតែគ្រប់រោងភាពយន្តនៅភ្នំពេញឆ្លៀតឱកាសនេះយើងសូមងាកមកចាប់អារម្មណ៍អំពីដំណើរការផលិតខ្សែភាពយន្តខ្មែរដែលកំពុងតែដោះពន្លកក៏ប៉ុន្តែត្រូវប្រឈមនឹងឧបសគ្គជាច្រើននៅក្នុងនោះវិស័យពន្ធដារក៏ជាបន្ទុកដ៏ធ្ងន់សម្រាប់ផលិតករភាពយន្តខ្មែរតែម្ដងតែតានេះសូមអញ្ជ
នៅក្នុងម៉ោងមាសកាលពីចុងឆ្នាំ2016គឺពេញមួយឆ្នាំ2016រហូតមកទល់នឹងពេលនេះវិស័យផលិតភាពយន្តខ្មែរទាំងរឿងភាគនិងរឿងដុំបានចាប់ផ្ដើមដុះពន្លកព្រោះត្រូវបានគេថតនិងផលិតតកន្ទុយគ្នារដឹកក្នុងការដាក់កំហិតឲ្យបញ្ចាំងរឿងខ្មែរសុទ្ធចន្លោះពីម៉ោង7ទៅម៉ោង9យប់ដើម្បីលើកស្ទួយកុនខ្មែរហើយក៏ត្រូវបានសាទរយ៉ាងខ្លាំងពីមហាជនពិសេស ចំពោះអ្នកស្នេហាវិស័យសិល្បៈវប្បធម៌ជាតិទន្ទឹមនេះអ្នកសម្ដែងដែលកំពុងតែមានតិចតួចស្រាប់ក៏កាន់តែត្រូវប៉ាន់ហើយផលិតករសមត្ថករកនខ្លះដែលស្ទើរតែបោះបង់អាជីពនិងអ្នកខ្លះដែលក្រវត់ចោលជំនាញរបស់ខ្លួនទៅហើយក៏បានងាកមកផ្ដើមការងារដែលខ្លួនស្រឡាញ់ឡើងវិញដែរក៏ប៉ុន្តែចំពោះរបត់ភ្លាមៗយ៉ាងកំហុកដូច្នេះគឺបណ្ដាលឲ្យមានបញ្ហាជាច្រើនដែលគ្មានការត្រៀមទុកបានកើតឡើង នឹងរឹងរឹតតែបន្តធ្វើទុកបុកម្នេញចំពោះអ្នកផលិតភាពយន្តឧបសគ្គដំបូងបំផុតគឺការខ្វះធនធានមនុស្សនៅក្នុងវិស័យផលិតភាពយន្តនេះតែម្ដងរាប់តាំងពីអ្នកនិពន្ធតួសម្ដែងផលិតករអ្នកបច្ចេកទេសអ្នកថតអ្នកកាត់តនិងកម្មករកុនជាច្រើនផ្សេងទៀតជាដើមការខ្វះធនធានមនុស្សផ្នែកវិស័យភាពយន្តនេះគឺមិនមែនជារឿងចៃដន្យនោះទេព្រោះកម្ពុជាគ្មានសាលាបង្រៀនផ្នែកភាពយន្តផងនោះទន្ទឹមនេះ ចំពោះដំណើរការផលិតរឿងវិញការស្នើសុំសិទ្ធិថតការឆ្លងយោបល់ពីរឿងការពិនិត្យសាច់រឿងនិងការសុំទីតាំងថតជាដើមគឺនៅតែជាបញ្ហាដែលបង្កឲ្យមានការខាត់បងពេលវេលាយឺតយ៉ាវហើយពេលខ្លះគឺមិនត្រូវបានអនុញ្ញាតឲ្យថតផងក៏មានទាំងនេះគឺជាឧបសគ្គត្រួសត្រួសរបស់ផលិតករភាពយន្តខ្មែរដែលកំពុងតែប្រឈមជារៀងរាល់ថ្ងៃបញ្ហាធំនិងធ្ងន់ធ្ងរជាងនេះទៅទៀត គឺតាក់ទងទៅនឹងរឿងលុយកាក់និងពុនសួយសារអាករតែម្ដងគេត្រូវដឹងថាដើម្បីផលិតរឿងភាគឬរឿងដុំមួយបានផលិតករត្រូវចំណាយបង់ពុនកាត់ទុកជាមុនដល់ទៅ15%នៃការចំណាយសរុបចំពោះរឿងមួយឧទាហរណ៍បើគេផលិតរឿងមួយអស់តម្លៃ100,000ដុល្លារគឺត្រូវចំណាយអស់15,000ដុល្លារស្រេចទៅហើយសម្រាប់បង់ពុនទុកជូនរដ្ឋ ឃើញថាមិនទាន់ទាំងបានផលិតកុនផងគឺត្រូវខាតទុកជាមុនជាស្រេចទៅហើយលុះដល់ពេលផលិតរឿងចប់គឺយកទៅចាក់បញ្ចាំងនៅតាមរោងកុនរោងកុនត្រូវកាត់40%ទៅ50%នៃចំនួនអ្នកទស្សនាទៅទៀតហើយដើម្បីចាក់បញ្ចាំងឲ្យមានគេចូលមើលច្រើនគឺត្រូវជួលភ្នាក់ងារផ្សព្វផ្សាយចែកចាយអស់ទៅដល់5%ទៅទៀតលើពីនេះគេត្រូវគិតពុនជូនរដ្ឋម្ដងទៀតចំនួន 10%ចំពោះប្រាក់ចំណេញនៃការលក់សំបុត្រហើយដើម្បីរឿងឲ្យកាន់តែមានអ្នកមើលទៀតនោះគេត្រូវឲ្យមានការផ្សព្វផ្សាយឲ្យបានទូលំទូលាយហើយការផ្សព្វផ្សាយឲ្យបានទូលំទូលាយនេះគឺត្រូវចាយលុយច្រើនថែមទៀតហើយបើគ្រាន់តែគិតត្រួសត្រួសគឺត្រូវចំណាយអស់ 60%ទៅ70%បាត់ទៅហើយនៅសល់ប្រមាណ%ផ្សេងទៀតគេត្រូវទូទាត់លុយឲ្យទូសម្ដែងអ្នកនិពន្ធរឿងឬត្រូវទិញសាច់រឿងពីអ្នកដទៃរួមទាំងចំណាយទៅលើសម្ភារៈថតផ្សេងៗឬក៏ត្រូវជួលសម្ភារៈគេថតនិងក៏ជួលឡានថតជាដើមនេះនៅមិនទាន់គិតគូរទៅដល់ថ្លៃបាយទឹកនិងការស្នាក់នៅតាមកន្លែងថតនានាដូចជាឈុតនិងប្លង់ថតនីមួយៗនៅតាមបណ្ដាខេត្តនោះទៀតផងជារួម ផលិតករនិងសមត្ថកម្មខ្មែរនៅសល់តិចតួចបំផុតនៃប្រាក់ចំណេញពីការផលិតខ្សែភាពយន្តរបស់ខ្លួនក៏ប៉ុន្តែភាគច្រើនគឺជាការប្រថុយប្រថានទៅនឹងការខាតបង់ច្រើនជាងផងក៏មានផលិតករខ្លះបើគ្រាន់តែគិតត្រួសត្រួសពីរឿងចំណេញនិងរឿងខាតនេះក៏លែងចង់ផលិតទៅទៀតព្រោះថាខ្លាចស្ដារដើមវិញមិនបាន ទោះបីជាយ៉ាងណាក្តីគេបានឃើញហើយថានៅកាលពីចុងឆ្នាំកន្លងទៅនេះ រដ្ឋាភិបាលបានប្រកាសអនុគ្រោះមិនយកពន្ធនៅក្នុងការផ្ដល់សិទ្ធិបញ្ចាំងខ្សែភាពយន្ត ចំនួន 15% រហូតទៅដល់ដាច់ឆ្នាំ 2018 ក៏ប៉ុន្តែចំនួននេះវាទំនងជាពុំទាន់គ្រប់គ្រាន់នោះទេសម្រាប់ការសម្រួលបន្ទុកចំពោះផលិតករភាពយន្តខ្មែរដូច្នេះ
រដ្ឋអំណាចនិងស្ថាប័នពាក់ព័ន្ធគួរតែជួយសម្រួលដល់ផលិតករភាពយន្តរាប់តាំងតពីការសំសិទ្ធថតឲ្យបានឆាប់អនុញ្ញាតឲ្យបានថតទៅតាមទីតាំងនានាឲ្យបានស្រួលនិងបន្ថយពន្ធឬលើកលែងពន្ធតែម្ដងដើម្បីឲ្យសមស្របទៅនឹងគោលបំណងនៃការចង់ដំកើងភាពយន្តខ្មែរឲ្យពិតមែននោះចំពោះពន្ធអាករក៏គួរតែមានករណីលើកលែងពិសេសចំពោះផលិតផលវប្បធម៌នេះផងទៀត បន្ថែមពីនេះស្របពេលទៅនឹងការបង្កើតសកលវិទ្យាល័យវិចិត្រសិល្បៈថ្មីការបង្កើតថ្នាក់បង្រៀនជំនាញផលិតភាពយន្តដែលជាសិល្បៈទី7ក៏គួរតែត្រូវបានបង្កើតឡើងដែរដើម្បីផលិតធនធានមនុស្សនៅក្នុងផ្នែកនេះឲ្យកាន់តែច្រើនឡើងមិនតែប៉ុណ្ណោះគេគួរតែមានកញ្ចប់ថវិការបស់ជាតិដើម្បីឲ្យផលិតករសមត្ថកម្មភាពយន្តអាចស្នើសុំសម្រាប់ផលិតរឿងបាន ជាឧទាហរណ៍នៅបរទេសនៅក្នុងប្រទេសជឿនលឿនខាងខ្សែភាពយន្តដូចជាបារាំងជប៉ុនកូរ៉េឥណ្ឌានិងសូម្បីតែថៃជិតខាងជាដើមរដ្ឋាភិបាលនីមួយៗគឺសុទ្ធតែមានកញ្ចប់ថវិកាជាតិសម្រាប់ពលរដ្ឋរបស់ខ្លួនស្នើសុំដើម្បីផលិតរឿងកុនបើគេគិតមើលបែបម្យ៉ាងទៀតរដ្ឋអំណាចខ្មែរអាចនឹងមានវិធីសាស្ត្រផ្សព្វផ្សាយពីតំបន់ទេសចរណ៍របស់ខ្លួននិងបង្ហាញពីមុខមាត់នៃជាតិរបស់ខ្លួននៅលើឆាកជាតិនិងអន្តរជាតិ
ដែលបានបង្កើតនៅក្នុងខ្សែភាពយន្តនីមួយៗហេតុនេះរដ្ឋគួរតែបើកផ្លូវឲ្យបានទូលាយឲ្យផលិតករនៅក្នុងស្រុកនិងក្រុមហ៊ុនថតភាពយន្តបរទេសចូលមកថតនៅក្នុងស្រុកឲ្យបានកាន់តែច្រើនក៏ប៉ុន្តែការធ្វើដូច្នេះទៅបានគឺទាល់តែឧបសគ្គទាំងឡាយដែលបានរៀបរាប់មកខាងលើនេះត្រូវបានវិបំបែកជាមុនសិន ជាលើកទី1ដែលតុលាការអន្តរជាតិជាតុលាការអន្តរជាតិរបស់អង្គការសហប្រជាជាតិបង្ខំចិត្តពីនិតមើលសំណុំរឿងចោទប្រកាន់រដ្ឋមួយគឺរដ្ឋអ៊ុយក្រែនទល់នឹងរដ្ឋមួយទៀតគឺរុស្ស៊ីថាគ្រប់គ្រងពួកផ្ដាច់ទឹកដីរុស្ស៊ីនិយមនៅប៉ែកខាងកើតអ៊ុយក្រែនដែលត្រូវក្រុមគៀវចាត់ទុកថាជាភារៈជននិងអនុវត្តនយោបាយរើសអើងចំពោះបណ្ដាជនអ៊ុយក្រែនរស់នៅទីមកគ្រីមេទីមកដែលអ៊ុយក្រែនបន្តចាត់ទុកជាដែនដីរបស
ក្នុងសវនាការនៃតុលាការនេះគឺមានការចូលរួមផ្ទាល់របស់រុស្ស៊ីដែលតាមធម្មតាតែបានធ្វើឲ្យចំពោះតុលាការលើកមុនជាច្រើនតេតតងនឹងខ្លួនគឺថ្ងៃ 6 មិនិនាដែលតុលាការយុតិធម៌អន្តរជាតិនោះបានចាប់ផ្ដើមស្ដាប់ពាក្យបណ្ដឹងអ៊ុយក្រែននិងសារសព្រំទំព័រដែលទម្លាក់នីតិទទួលខុសត្រូវលើរុស្ស៊ីចំពោះការគ្រប់គ្រងដល់អំពើភេរវកនិយមនិងចំពោះការរើសអើងដែលប្រឆាំងនឹងរដ្ឋអ៊ុយក្រែន ពិតជាតាមទិសដៅនេះដែលចៅក្រុមប្រធានតុលាការបានបើកអង្គជំនុំស្ដាប់សំណុំរឿងដែលចោទរុស្ស៊ីថាមិនគោរពតាមអនុសញ្ញាអន្តរជាតិស្ដីអំពីការប្រយុទ្ធទល់នឹងការផ្ដល់ហេរញ្ញប្បទានដល់ពួកភេរវកជននិងអនុសញ្ញាអន្តរជាតិស្ដីអំពីការគំទេចរាល់តែការរើសអើងគ្រប់សន្តានទាំងអស់បានឡើងថ្លែងក្នុងអង្គជំនុំនេះមុនគេគឺលោកស្រីអនុរដ្ឋមន្ត្រីការបរទេសយេលេនណាហ្សាកាល ដែលតំណាងឲ្យភាគីអ៊ុយក្រែនគាត់លើកឡើងជាអាចសហព័ន្ធរុស្ស៊ីបានបំពេញលើច្បាប់អន្តរជាតិបានប្រើសិទ្ធិមនុស្សទាំងរំលោភបើប្រឆាំងជាមួយដល់ក្រុមប្រដាប់អាវុធខុសច្បាប់នៅលើដែនដីអ៊ុយក្រែននិងនៅទីបកោះគ្រីមេដែលកាន់កាប់ដោយមូស្គូអ៊ុយក្រែនប៉ះទង្គិចនឹងសកម្មភាពបែបនេះពីខាងរុស្ស៊ីអស់3ឆ្នាំហើយចំណែករុស្ស៊ីតែបានបដិសេធមិនទទួលស្គាល់សកម្មភាពខ្លួនបែបនេះម្ល៉េះហើយបានជាអ៊ុយក្រែន ដាក់ពាក្យប្តឹងទៅតុលាការអន្តរជាតិរបស់អង្គការសហប្រជាជាតិសម្រាប់ក្រុងគៀវគ្មានអ្វីគួរឲ្យមន្ទិលឡើយតើរបបនេះហៅថាសាធារណរដ្ឋស្វ័យប្រកាសដូនេតនិងលូកានបានអាវុធពីណាមកអ៊ុយក្រែនដែលក្នុងដំណើរប្រព្រឹត្តទៅនៃជម្លោះបាត់បង់ពលរដ្ឋខ្លួនអស់ជាង10ពាន់នាក់ទៅហើយសូមតុលាការអន្តរជាតិរបស់អង្គការសហប្រជាជាតិឲ្យចាត់វិធានការបណ្ដោះអាសន្នជាបន្ទាន់ ដើម្បីពំបន្ទោសឲ្យជំនួសលុងកាន់តែជ្រៅទៅជ្រៅទៅនឹងកាន់តែរីដាលនោះថ្ងៃបន្ទាប់មកថ្ងៃ7មីនាគឺដល់វិញភាគីរុស្ស៊ីឡើងនេតត្រដាងគូចំហរខ្លួនទាំងច្រានចោលការចោលប្រកាន់របស់អ៊ុយក្រែនដែលថារុស្ស៊ីគ្រប់គ្រងអសេនាដល់ភេទនិយមនិងផ្ដល់អាវុធអសេនាដល់តំបន់ប៉ៃខាងកើតអ៊ុយក្រែនតាមសម្ដីនាយកដេប៉ាតឺម៉ង់ខាងប្រជុំនឹងការគម្រាមថ្មីថ្មីនៃក្រសួងការបរទេសរុស្ស៊ីលោកអ៊ីលីយ៉ារូក
មូលហេតុពិតនៃជម្លោះយោធានៅតំបន់ខាងកើតអ៊ុយក្រែនមិនមែនមកពីសកម្មភាពមូស្គូទេតែគឺមកពីរដ្ឋប្រហារនៅក្រុងគីវឆ្នាំ2014ព្រឹត្តិការណ៍នៅអ៊ុយក្រែនជាសោកនាដកម្មដែលនាំឲ្យមានអ្នកស្លាប់រួមស្លាប់យ៉ាងច្រើនពីបណ្ដឹងអ៊ុយក្រែនតាំងគោលដៅបំផន់តុលាការអន្តរជាតិរបស់អង្គការសហប្រជាជាតិឲ្យយល់ខុសអំពីមូលហេតុពិតប្រកប មូលហេតុពិតប្រកបនៃព្រឹត្តិការណ៍នេះគឺជំនួសប្រដៅអាវុធចាប់ដើមដែលអាញាធិបតេយ្យអ៊ុយក្រែនប្រឆាំងបណ្ដាជននៅតំបន់ខាងកើតអ៊ុយក្រែនដែលខិតខំការពារខ្លួនទុននឹងពួកដែលបានប្លន់យកអំណាចតាមរយៈបដិវត្តពណ៌ឆ្នាំ2014នោះលោកអ៊ីលីយ៉ារូកាឈុកក្នុងបទអន្តរាគមន៍ខ្លួនសង្កត់ធ្ងន់ថាគ្មានស្ថាប័នរដ្ឋណាមួយឬអង្គការណាមួយបកស្រាយស្ថានភាពនៅពីខាងកើតអ៊ុយក្រែនថាជាភាពនិយមសល់ឡើយ បែបដូចនេះភៀតវៀតញុំក្រន់តែជារបាំងសម្រាប់អាញាធិបតេយ្យអ៊ុយក្រែនបង្ក្រាបរលកតវ៉ាស៊ីវិលតាក់ទងនឹងពាក្យចោទរបស់ក្រុមគីវដែលថាមកស្គូផ្ដល់អាវុធទៅតំបន់ខាងកើតអ៊ុយក្រែននោះតំណាងរុស្ស៊ីរៀបរាប់ថាប្រភពប៉ាធំទី1នៃអាវុធសម្រាប់ពួកយោធាតំបន់ខាងកើតនោះគឺឃ្លាំងអាវុធដែលបានសល់ទុកនៅអ៊ុយក្រែនក្រោយពីសហភាពសូវៀតរលំទៅក្នុងឆ្នាំ1991គឺលាក់ទុកក្នុងដងរ៉ែចាស់ៗនៃតំបន់ខាងកើតន
ជាវិស្វករក្នុងដៃពូទៀមនៅទីនោះតែម្ដងប្រភពមួយទៀតគឺគេដណ្ដើមបានពីកងទ័ពអ៊ុយក្រែនផ្ទាល់ចំណែកតំណាងរុស្ស៊ីមីណាទៀតគឺលោករ៉ូម៉ាន់កូឡូតគីនជានាយកនៃប៉ាតឺម៉ង់ច្បាប់នៃក្រសួងការបរទេសដោយបញ្ចេញយោបល់អំពីសំណុំពូអ៊ុយក្រែនសូមឲ្យតុលាការអន្តរជាតិចាត់វិធានការបណ្ដោះអាសន្នជាបន្ទាន់គាត់សង្កត់ថាមូស្គូមិនឃើញមានមូលដ្ឋាននេះទេណីឬមូលដ្ឋានព្រឹត្តិនៃអ្វីណា សម្រាប់ចំណាត់ការបែបនេះឡើយសាលក្រមដែលនឹងចេញដោយតុលាការអន្តរជាតិរបស់អង្គការសហប្រជាជាតិជុំវិញពីបណ្ដឹងអ៊ុយក្រែនគឺអាស្រ័យនិងសេចក្តីសន្និដ្ឋានទាញយកដោយចៅក្រមចំនួន15រូបនៃតុលាការនេះដែលផ្សំឡើងតាមគោលការណ៍ដូចតទៅ3នាក់តំណាងឲ្យទ្វីបអាហ្វ្រិក2នាក់តំណាងឲ្យទ្វីបអាមេរិកឡាទីន3នាក់តំណាងឲ្យទ្វីបអាស៊ីប្រាំនាក់តំណាងឲ្យអឺរ៉ុបខាងលិចនិងប្រទេសដែលរួមក្របសហរដ្ឋអាមេរិក កាណាដាអូស្ត្រាលីនូវែលសេឡង់និងពីរអ្នកទៀតតំណាងឲ្យអឺរ៉ុបខាងកើតទស្សនៈសារព័ត៌មានអ្នកក្នុងនីតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះគឺជាភារៈរបស់ហេងឧត្តមសូមជម្រាបស្ដាប់កាសែតជាភាសាខ្មែរនៅថ្ងៃនេះសម្រុកនៅនីសូសេពីគណៈបកសង្គ្រោះជាតិដែលមិនព្រមប្ដូរពាក្យស្លោកដូមេឃុំបំរើបដាក់មេឃុំបំរើរៀស កាសែតខ្មែរថាមជាចំណងជើងពណ៌ខ្មៅនៅទំព័រមុខតែម្ដងថាបកប្រឆាំងបដិសេធមិនព្រមប្ដូរពាក្យស្លោកនិងអមដោយចំណងជើងរងថាមេឃុំបកកានអំណាចកោតទោសទន្ទឹមនេះកាសែតភ្នំពេញប៉ុស្តិ៍ដាក់អត្ថបទរឿងនេះនៅទំព័រទី3ដោយអះអាងថាគណៈបកសង្គ្រោះជាតិមិនព្រមផ្លាស់ប្ដូរសារនយោបាយទេចំពោះកាសែតខ្មែរថាមដែលបានសម្ភាសអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយ៉ាងពញរិទ្ធយល់ឃើញថានេះគ្រាន់តែជាពាក្យស្លោកមិនមែនជា
ដែលនៅក្នុងពេញប៉ុស្តិ៍បានយកសម្ដីរបស់អ្នកនំពាកគណៈបក្សសង្គ្រោះជាតិមួយរូបទៀតគឺលោកយឹមសវណ្ណទៅសរសេរថាពាកស្លោកនោះគឺគេសម្ដៅទៅលើមេឃុំណាដែលបំរើបតិថាបើមេឃុំទាំងអស់បំរើរីហើយមានអីចាំបាច់ត្រូវតវ៉ាចំណែកកសែតដែលស្វែងកម្ពុជាវិញបង្ហាញការយល់ឃើញរបស់គណៈបក្សកណ្ដាលអំណាចថាពាកស្លោកនោះមានលក្ខណៈប្រមាថមាក់ងាយនិងញុះញង់ កសែតកម្ពុជាថ្មីរំលឹកចំណងជើងធំៗពណ៌ខៀវនៅក្រមមុខថាគណៈបក្សសង្គ្រោះជាតិមើលទៅបែបជាមិនរួចពីការឡើងតុលាការរីឯកសែតខេមបូឌីដេលីបន្តលើកឡើងពីការចោទប្រកាន់របស់គណៈបក្សកណ្ដាលនៅលើគណៈបក្សប្រឆាំងថាពាកស្លោកនោះមានចរិតញុះញង់ដើម្បីបញ្ឆេះឲ្យមានការបែកបាក់និងរៀបរាប់ពីមេឃុំចៅសង្កាត់រាប់រយនាក់ចុះហត្ថលេខាលើលិខិតប្តឹងដែលស្ទើរតែដូចគ្នា កសែតកម្ពុជាថ្មីវិញដែលស្និទ្ធនឹងបកគ្រប់គ្រងរដ្ឋក៏ចាប់អារម្មណ៍សរសេររឿងនេះដែរដោយចេញចំណងជើងពណ៌បែបឈាមនៅក្របមុខដោយសេចក្តីថាមេឃុំចៅសង្កាត់ស្ទើរតែទូទាំងប្រទេសចេញញត្តិកោតទោសសារនយោបាយដូរមេឃុំបំរើបកដាក់មេឃុំបំរើរាស្រ្តបើទោះបីជាសរសេរនៅលើចំណងជើងថាមានមេឃុំចៅសង្កាត់ស្ទើរតែទូទាំងប្រទេសក៏ពិតមែនតែនៅក្នុងអត្ថបទសាយការណ៍របស់ខ្លួនគឺបញ្ជាក់ថាមានប្រមាណតែជាង300នាក់ប៉ុណ្ណ
នៅទន្ទឹមនឹងអត្ថបទនេះកសាកម្ពុជាថ្មីដដែលបញ្ចេញការយល់ឃើញរបស់អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាដោយសរសេរអត្ថបទដែលលេចមួយទៀតថាលោកសុកអេសានចាត់ទុកលោកសំរងស៊ីថាជាមនុស្សចង្រៃតាំងតែពីដើមរហូតមក ចំពោះការចាត់ប្រកាសដូចនេះកសិកម្មពុជាថ្មីបានសម្អាងហេតុផលចំនួន5ចំណុចដែលសរសេរលម្អិតនៅទំព័រទី5របស់ខ្លួនចេញឆ្ងាយពីរឿងនយោបាយចូលទៅដល់បញ្ហាប្រជាពលរដ្ឋនៅខេត្តស្ទឹងត្រែងឯណោះវិញម្ដងកសិកម្មភ្នំពេញប៉ុស្តិ៍និងកសិកម្មខ្មែរថាបានចេញអត្ថបទព្រមព្រំគ្នាថាពលរដ្ឋរងគ្រោះពីផលប៉ះពាល់នៃទំនប់វារីអគ្គិសនីសេសានក្រោមពីមិនព្រមទទួលយកសំណងហើយក៏មិនព្រមចាកចេញដែរ តាមកាសែតភ្នំពេញប៉ុស្តិ៍បង្ហាញថាប្រជាពលរដ្ឋរងគ្រោះនៅទីនោះជាង200%មិនព្រមទទួលយកសំណងទេទន្ទឹមនេះកាសែតខ្មែរថាវិញបញ្ជាក់ថាពលរដ្ឋជិត200គ្រួសារបង្ហាញពីចំហមិនព្រមចាក់ចេញពីភូមិចាស់ទៅកាន់ភូមិថ្មីនិងទៅទួចឲ្យរដ្ឋកំណត់ព្រំដែនដីឲ្យពួកគេ ការមិនព្រមចាក់ចែងនេះត្រូវកសែតខ្មែរថាបញ្យល់ថាដោយសារតែពួកគេទាំងនោះដឹងឮពីការត្អូញត្អែររបស់អ្នកដែលបានចាក់ចែងទៅពីមុននិយាយពីបញ្ហាជីវភាពខ្វះខាតរបស់ខ្លួនបន្ទាប់ពីទៅដល់ភូមិថ្មីរឿងដាច់ដោយឡែកមួយទៀតគឺតុលាការវៀតណាមកាត់ទោសនគរបាលខ្មែរម្នាក់ឲ្យជាប់គុក25ឆ្នាំដោយពាក់ព័ន្ធទៅនឹងបទល្មើសឃាតកម្ម សារព័ត៌មានកម្ពុជាថ្មីឲ្យដឹងថាអតីតមន្ត្រីឆ្នាំព្រំដែនកម្ពុជាម្នាក់ត្រូវតុលាការវៀតណាមកាត់ទោសឲ្យជាប់ពន្ធនាគារ25ឆ្នាំបន្ទាប់ពីបានបាញ់ជនជាតិវៀតណាមម្នាក់ស្លាប់និងម្នាក់ទៀតរងរបួសនៅក្នុងទឹកដីខេត្តអាងយ៉ាងទន្ទឹមនេះក៏សារខេមបូឌីដេលីអនុវិញបានចោទសួរប្រធាននាយកដ្ឋានច្រកព្រំដែនខេត្តតាកែវនិងខេត្តអាងយ៉ាងជុំវិញពីការសុំធ្វើបច្ចាប័នតែគ្មានការអត្ថាធិប្បាយ តើតោងទៅនឹងរឿងវៀតណាមនេះដែរនៅខេត្តព្រៃវែងវិញកាសែតកម្ពុជាថ្មីឲ្យដឹងទៀតថាមន្ត្រីច្រកបើកឲ្យឈ្មោះវៀតណាមសម្រុកចូលទិញស្រូវនៅក្នុងខេត្តព្រៃវែងតាមច្រកអន្តរជាតិកោះរកាលោកអ្នកស្រាប់យើងសូមបញ្ចប់នីតិទស្សនៈសារព័ត៌មានរបស់យើងនៅថ្ងៃនេះដោយអត្ថបទមួយរបស់ភ្នំពេញប៉ុស្តិ៍ភ្នំពេញប៉ុស្តិ៍បានបូកសរុបពីចំនួនចំពោះវិស័យឧស្សាហកម្មឆ្នាំ 2016 គឺថាមានជាង 6,000,000,000 ដុល្លារដោយមានការនាំចេញសម្លៀកបំពាក់នៅតែឈានមុខគេ ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញ RFI ពេលព្រឹកពីម៉ោង 7 ដល់ម៉ោង 8 និងពីម៉ោង 10 កន្លះដល់ម៉ោង 11 ថ្ងៃរសៀលពីម៉ោង 1 ដល់ម៉ោង 2 និងពីម៉ោង 4 កន្លះដល់ម៉ោង 5 និងពេលយប់ពីម៉ោង 7 ដល់ម៉ោង 8 ស្ដាប់វិទ្យុបរិញ្ញ RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក យុវជនកងរាយាគឺជាពលរដ្ឋខ្មែរដំបងបង្អស់ដែលជាប់ពន្ធនាគារមួយឆ្នាំកន្លះដែលសារតែប្រើប្រាស់បណ្ដាញសង្គម Facebook ដើម្បីវាយប្រហាររដ្ឋាភិបាលកាលពីឆ្នាំ 2015 នៅក្នុងពន្ធនាគារយុវជនវ័យ 26 ឆ្នាំរូបនេះបានពុះពៀលុតដំខ្លួនទាំងចិត្តនិងកាយព្រមទាំងបានចំណាយពេលវេលាយ៉ាងច្រើនអានសៀវភៅស្ដាប់កម្មវិធីវិទ្យុស្ដាប់ព័ត៌មាននិងពិភាក្សាពីបញ្ហាសង្គមជាមួយនឹងអ្នកទស្សនៈមនសិការផ្សេងទៀតកងរាយាបញ្ជាក់ថាមហិច្ឆតារបស់ខ្លួននាពេលអនាគត គឺចង់ធ្វើជារដ្ឋមន្ត្រីក្រសួងអប់រំដើម្បីរំដោះពលរដ្ឋខ្មែរភាគច្រើនឲ្យចាក់ផុតពីភាពអវិជ្ជាតែយុវជនរូបនេះឆ្លងកាត់បទពិសោធន៍នៅក្នុងបន្ទប់ចម្រឹងដែកអ្វីខ្លះដែលជំរុញចិត្តឲ្យចង់ខ្លាយជារដ្ឋមន្ត្រីក្រសួងអប់រំសូមជួយស្ដាប់បទយកការរបស់ស្រីសុភ័ក្រខ្ញុំសរសេរថាតើមានបងប្អូនណាហ៊ានធ្វើបដិវត្តពណ៌ជាមួយខ្ញុំទេនៅថ្ងៃខាងមុខក្នុងពេលឆាប់ៗនេះខ្ញុំនឹងធ្វើបដ
ដែលបានធ្វើឲ្យសមីជនកុងរយ៉ាត្រូវមានទោសជាប់ពន្ធនាគារអស់រយៈពេល1ឆ្នាំកន្លះ យុវជនកុងរយ៉ាកើតនៅថ្ងៃទី28កញ្ញាឆ្នាំ1991មានកំណើតកើតជាកូនកសិករនៅស្រុកកងមាសខេត្តកំពង់ចាមមានឪពុកម្តាយចាស់ជរាធ្វើស្រែចម្ការ7ខែក្រោយសមត្ថកិច្ចចាប់ខ្លួនតុលាការរាជធានីភ្នំពេញនៅថ្ងៃទី15មីនាឆ្នាំ2016បានសម្រេចផ្តន្ទាទោសយុវជនកុងរយ៉ា
เอาจบปุ่นธนีกีดับปรำใบแค่ปีบอดยุ่งยงเอาประพฤติบอดอุกกระจายยังเจ้าตัดดอลเมียนกาสมาคมบิเกนั่นคือบอดได้อยู่หลายเนี่ยได้ไวขยมนั่นคือเมียทอมเป็นแตนแกดับวงทอมในขนมปุกนั่นคือกอดดับมาบอดได้อยู่หลายนั่งเมาส์ถือเอาสนามเรียมปรามในกระดาษน้องจะมาอะไรแต่มาดองเอาไอ้ประตอปีกอดไวขยมนั่นก็ใจเย็นเนี่ยทอมได้จังไตส่วนน้องฟิวบอดไอ้จังไตฟันไตแบบว่ากาเกงปลอกเกงนั่นยิ่งจำไฟจีปีไม่บุญจงเกงที่เนี่ยดับมวยเนี่ยมอในท่าคือเกง
ដែលមានទាំងរស់លវិញជូចត់និងផ្អែមហែមក្នុងពន្ធនាគារមានផ្ទុកអ្នកជាប់ឃុំសមាជិកភាពចម្រុះដែលមានទាំងអ្នកត្រូវបានតុលាការចាត់ប្រកាសនិងមិនទាន់ត្រូវបានចាត់ប្រកាសដាក់លោកឡំគ្នាចន្លោះពី ចំណែករបបអាហារនឹងត្រូវផ្ដល់ជូនតាមបន្ទប់ដោយមិនគិតពីចំនួនអ្នកជាប់ឃុំតិចឬច្រើនឡើយអ្នកជាប់ឃុំអាចប្រើលុយដើម្បីទិញសម្ភារៈចំណីអាហារឬសេវាកម្មបន្ថែមផ្ទាល់ខ្លួនមួយចំនួនប្រសិនបើមានលទ្ធភាពបើសិនជាយើងអ្នកក្រធម្មតាទេយើងចាយថ្លៃជាខ្ទង់ 150 ដុល្លារក្នុងមួយខែបើយើងដាំមហូបយើងធ្វើខ្លួនឯងអញ្ចឹងយើងអាចហូបមួយថ្ងៃ 2 ពេលក៏បានបីពេលក៏បានយើងអាចញ៉ាំកាទៀវអីខាងក្រៅបន្ថែមបើអ្នកអត់មានទៅហូបមើលបាយសម្លរកូនធនីកាទេរបបមកធំមកធំបើគ្នាច្រើនបាយនឹងតិចគេចែកតាមនឹងទៅ បញ្ហាគ្រឿងញៀននឹងគឺជួបខ្លាំងមែនតើហើយជាក់ស្ដែងនៅក្នុងបន្ទប់ខ្ញុំរស់នៅគឺមានជនជាប់ឃុំនឹងគាត់ប្រើប្រាស់គ្រឿងញៀនដែរគាត់បោកលុយពីអ្នកផ្ទះគាត់អីចឹងមកទៅថាលើទិញកន្លែងគេយកអីចឹងទៅហើយគាត់យកមកប្រើប្រាស់គ្រឿងញៀនប៉ុន្តែអ្នកខ្លះក៏គាត់យកមកទិញកន្លែងគេឬក៏ទិញបាយហូបទិញអីហូបចឹងមែនទៅហើយមួយទៀតតើតើជាមួយនឹងវាយស៊ីសងនៅក្នុងពលនីគារក៏ខ្លាំងខ្លាដែរការចាក់បាល់ការភ
ចាក់ប៉ោងគួរចង់ដែរចំណាយលុយអស់រាប់ពាន់ដុល្លារក្នុងមួយយប់មួយយប់នេះវាគឺច្រើនដែរគ្រោះស្លាប់ពន្ធនាគារមិនមានទេប៉ុន្តែគ្រាន់តាគាត់មានភាពសេរីនៅក្នុងការផ្ញើល្បែងទាំងអស់ហ្នឹងបាទជំហរបើទោះបីជាក្នុងពន្ធនាគារមានកម្មវិធីបណ្ដុះបណ្ដាជំនាញមួយចំនួនតែគម្រោងទាំងនោះហាក់មិនដំណើរការឡើយចំនួនបើតាមរូបភាពគឺមានប៉ុន្តែតាមចាក់ស្ដែងដោយតែអត់មានដែរជនចូលគុំនៅនោះប្រមាណជាឥឡូវជាង 5 ពាន់เนี่ยប៉ុន្តែថ្នាក់រៀនភាសាអង់គ្លេសហើយជា30ឆ្នាំឬ40ឆ្នាំហ្នឹងពិបាកនឹងរកសិស្សរៀនផងថ្នាក់ជួសជុលម៉ូតូមានតែថ្នាក់ប៉ុន្តែអត់មានគ្រូអត់មានសិស្សរៀនប៉ុន្តែគ្រាន់តែកាត់ដេរហ្នឹងយកតែអ្នកចេះទៅមានប្រាក់ខែឲ្យគាត់និងការកាត់ដេរហ្នឹងគេកាត់ដេរខោអាវពណ៌ក្រហមឬពណ៌ទឹកបិចហ្នឹងដោយខោអាវអ្នកតូនហ្នឹងហើយយករំលាយរៀងថ្លៃដែរមកក៏ផ្លែដូចជា 50,000 ឬក៏ 60,000 ចឹង
lang bom phot chom puoh yuvachon muoy ni keu ampeu hansa phlau chat jeung chou teu nang keu riep doy chea thnam poa so muoy damnok srok chou thung thnam poa khmau chang jeung pchieum rue mon oy a phiep khmau nang krob nang dob leu poa so jeung chang khum jeung ket ta pi prachang ke nang chang leika plat pras keu nien leika leing labang si song ដោយការកេងបង្វាញ់លើជនជាប់ឃុំដូចគ្នាយើងអត់អាចទទួលយកបានទេយើងតែនៅរឿងបំរះ
គេអត់អាចប្រើហិង្សាលើយើងគេខ្លាចថែមទោះអីចឹងដែរអញ្ចឹងគេប្រើទ្រឹស្ដីផ្លូវចិត្តនឹងបំផ្លាញគៀបសង្កត់ផ្លូវចិត្តធ្វើយើងគិតជួនកាគេនិយាយបែបឌៀមដាមគេហៅថាពួកអនិសិទ្ធស្គួតអនិសិទ្ធភ្លើអារៀនចេះភ្លើអញ្ចឹងទៅពួកអាប្រឆាំងគ្មាននឹងខ្យល់អីពួកអាចពួកអលិមួពួកអាចឆ្កែអញ្ចឹងទៅយើងអត់អាចគិតទៅណាវាព្រោះអញ្ចឹងថ្មក្រាស់ៗណាបួនម៉ែត្រ៤ជ្រុងគឺអញ្ចឹងថ្មខែខែហ្នឹ
និយាយរៀបរាប់ទាំងឧត្តមកគុំរយ៉ាឆ្លៀតថ្លៃអំឡកគុណដល់អ្នកជាប់ឃុំរួមបន្ទុកម្នាក់ដែលបានផ្ដល់យោបល់និងណែនាំផ្លូវឲ្យយុវជនរូបនេះចាក់ចេញពីភាពងងឹតចំណុចដែលល្អគឺខ្ញុំសូមអរគុណទៅដល់ឯកឧត្តមហ៊ុនសុខួរគាត់ទៀតដូចជាគ្រូរបស់ខ្ញុំខ្ញុំស្រឡាញ់ខ្ញុំគោរពគាត់ពីព្រោះគាត់បានផ្ដល់គំនិតល្អល្អគាត់ចែករំលែកបទពិសោធន៍ល្អល្អពេលដែលមានបញ្ហាយើងលើកលើកតបបើយើងខុសគាត់កែសម្រ
ដែលមានអ្នកបង្ហាញផ្លូវនេះហើយទើបធ្វើឲ្យយុវជនគង់រយ៉ានងាកមកចំណាយពេលវេលាយ៉ាងច្រើនក្នុងពន្ធនាគារទៅលើការអានសៀវភៅស្ដាប់វិទ្យុកម្មវិធីព័ត៌មាននិងពិភាក្សាពីបញ្ហាសង្គមនានាជាមួយនឹងអ្នកទោះម្នាក់សិកាផ្សេងទៀតសៀវភៅបានរួមចំណែកកែប្រែការគិតនិងសមត្ថភាពគង់រយ៉ាឲ្យបានរឹងមាំនិងបំបាត់អស់សេចក្តីខ្លាច องค์การสิปานั้นก็จะหาการจมวยในคังปุ่นเนียเกียตูแตงบัตเต้หอยปลอดสะเพอนั้นแต่จนจบคุ้มผิวชั้นก็จะจะอ่านสะเพอบลาบโลกในครั้งนู้นยังมีโอกาสอ่านสะเพอประวัติศาสตร์ชั้นหอยนั่งอ่านสะเพอเตะตรงจมวยนั่งพนอดกุมนัดชั้นยังก็ท่าสะเพอนั้นอ่านหอยถือครูยังไม่จมรานจะสดายหรือประวัติศาสตร์ยังอ่านแต่ยังโยคละสะเพอพนอดกุมนัดอ่านหอยถือครูยังมีเพียบเรื่องมอมหอยอาเพียบออกเพียบกีมาจมเฮียงเตะได้เกมเหมือนกอมโตตุสนาเยอะนะก็ยัง กัดมาได้เอาอันตุสนาวิเชียเพื่อตุสนาวิเชียทั่วยังบาดออกสิกได้คลาดหรือไงตีมาไพตีกุมเพะชนามปีปอนอปรำปีกุงระยะเติร์กบานตัวลากาดอเลงเอาเมียนสไรเพียบบรรทออปีจบปุ่นธนีกี้ออกระยะเปียมุชนามก่อนละโคปีเนี่ยตุ๊บเซิงเตี้ยได้เติร์กกิจมกหรือเอาหมกปีมนุษย์ครองสะกุมในปีได้เจ้งปีปุ่นธนีกี้แต่กุงระยะบายจิตเติร์กประเชียบปุรัตูเติร์กกรุบหรือดำการตกสมานนึงวิระบรมเนตเตวิง ไปได้ขยมดาตามใครมาเยอะไหมเมียนเกมมาส่งทอดจมวยไปยืนแต่ยำไอเก้จุนก้าเกอโยลุยเอาจุนก้าเกทายมาเยอะเอาจุนก้าเกไปจ่อหนุ่มไล่กรุ๊ปไล่ได้ขยมดาเต้กูจังยังพุทธาโอ้ขยมเมียนบูตนาเพียบยังพูดโกรนไอเอาขยมออกกุนปุกกวดคลังเหมือนแต้มได้เหมือนซอกเพิ่มขยมห้อยทายแต่กรมโตจะกำเพียบขยมเกียรติปันใต้ขยมส่งสุนงโปทักมันจะบัดเลือกลำกาขยมเกียรติแบบบรอเต้ขยมมันตอนอาจจะตัวบานได้รูปกาแล้วบอกขยมในติดจุยอะ ก็สมัติเพียบได้ขยมเมียนคือกลางปีสิกได้คลาหานพายจิตขยมเหมือนอาจเปรียบเทียบจมวยเนี่ยเซ็งมันดิขยมนั่งกลัวนายกุ้งระยะหักขมิ้นสังคมนังกาสไฟรบยุติทวารสำหรับคลุนไอ้ได้เลยแต่อ้างทาจิตจนโซปรางมันอนุตีขยมโดยเจริญจังบ้านน่าจะติดทวารอยู่ปลูกขยมมาดังทาจะติดทวารในนาเตในสระขมายนี่ขยมมาดังทาจะติดทวารในนาพงมันใต้บาลเซนเจียอาจเมียนฉบับอันตรายจิตไรพายจะขยมอาจ อาจสารบองแต่การฉบับใหม่อันตรายจิตสนาเกิดตัวสกอร์ขยมทางขยมจิมนุได้ขยมตุกบางมันจะบัดปัจเจศาสตร์เทียนหนักกว่านะก็ในเกี่ยวกับสปรัฐาขยมมันเมียนตุกเตขยมถวยจังเหมือนเขาฉบับเตจังไต ปัจจุบันยุวชนวัยมาเพย์ประมุ่ยชั่งลงนี้เมียนบ่มน้องตลอดเติบบรรทออกการศึกษาดำใบบรรจับธนบัตรยาบัตรวิชิสานโยบายหรือวิชิสาอบรมดำใบสันซอมเช็ดบ่มปิ้งให้จิตาระบอกล้วนจังทัวจีรอดมันไตรกระทรวงอบรมคือดำใบรุ่นดอกปูรถขมายพิจารณ์อ่อยจากพอดปีเพียบอวิจีรอดมันไตรกระทรวงอบรมในเชียงให้จิตาบอกขยมมันบ่งจังขยมไตรโจรวมบลูกางีสังคมจิตเสพดาวตะเลวสายอบรมบานชั้นไตรกาเพิ่งเรียนโยสัญญาบัตรมวย สัญญาบัตรโอเคมันมือหมกยังนะตัวยังแจกได้รายการตัวโยยบอลพิริมจะบอกไอ้บานชานแต่เต้าจะมวยสายอบรมห้อยเข้มจังแต่สายจิ๋วปฏิได้เมียนการหลุดหลัวยังดังทางปุกวดปกติจะมีวิสัยอบรมคลังคลาผลตายยังก็จังดังทางตาคลังคลานั่งเถิดเฟื่องไม่คลาดดำใบวิสัยอบรมนั่งไอ้คลังไอ้ยังบอลพระเชียร์อนาคตเข้มอาจจะชุมชื่อดำนางเรียบบางพระเชียร์ดำนางเรียบมันไอ้พวกยังมีในเตะสามตีกรุบกรอนอะไรยังมีสุดบอชนอตไปจิ๋วไอ้ปัตตอมาโจตามจะดำนางเรียบอาจคลาดจะเจริญเตะสูงอ
Bên thay vì các đạo vĩ sưu, lúc này nên ở chỗ tự án, rửa sát các sai lòng vĩnh trong vị trí tăng sống, rồi bỏ vĩ sưu bà răng RFI, nơi khu nông kỳ hạ tổng của www.khmer.ofi.fo. Rửa chi phí xa bà răng www.khmer.rfi.fr. Lúc này sẽ đáp với sự bảo rằng anh ta chỉ AFP nếu bên này cảm thấy phát ẩm nhiên ở dạng bên bên mùi màu và dường bán chiến chôn một đá tiết bên trong. Sau mọi con chung bố cao dấu chất tục đã tạm đàn sẽ đáp bảo ở lúc này. Nếu bên bên tay tiết này lúc này nông bán sẽ đáp phát ẩm nhiên chỉ phía xa bảo rằng hay nông bảo bây nâng xăm sập này tí lúc này nông bán sẽ đáp bằng tốt phát ẩm nhiên khai tạm rửa với sự bảo rằng anh ta chỉ. Sau mọi con xây hà đã bán chỗ bên chiếc kháng phần này bài trái kết tế. Nếu bên này nâng xâm phần sau phần nâng xa hạ kare với sự bảo rằng anh ta chỉ AFP. Sau mọi con xâm chung được liền.